នាងខ្ញុំសូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់ទាំងអស់ដែលបានចូលមកក្នុង Channel របស់នាងខ្ញុំគឺអ្នកនិទានរឿងផ្សងព្រេងសូមប្រិមិត្តមេត្តាជួយគាំទ្រដល់ Channel YouTube អ្នកនិទានរឿងផ្សងព្រេងដោយគ្រាន់តែចុច Like Share Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបាននូវរឿងនិទានថ្មីថ្មីភ្លាមៗជារៀងរាល់ថ្ងៃនាងខ្ញុំសូមរងចាំដោយរីករាយទទួលយករាល់មតិរិះគន់ដើម្បីកែលម្អក្នុងគណៈពេលនេះសូមរីករាយជាមួយនាងខ្ញុំនៅរឿងនិទានជាបន្តបន្តដូចតទៅសូមជូនរឿងខ្មៅដៃនិងជាលុបយូរយារណាស់មកហើយដែលខ្មៅដៃនិងជាលុបជាគូនឹងគ្នាតើណាមកណាជាមួយគ្នាធ្វើអ្វីក៏ធ្វើជាមួយគ្នាតួនាទីរបស់ខ្មៅដៃគឺសរសេរខ្មៅដៃតែងតែសរសេរគ្រប់រឿងរ៉ាវទោះជារឿងនោះមានប្រយោជន៍ឬក៏គ្មានក៏ដោយចំណែកឯតួនាទីរបស់ជាលុបវិញគឺការលុបហើយវាតែងតែលុបអ្វីៗគ្រប់យ៉ាងដែលខ្មៅដៃសរសេរគ្រប់ពេលគ្រប់វេលាពេលវេលាកន្លងផុតទៅជាច្រើនឆ្នាំគ្រប់យ៉ាងនៅតែដំណើរការដូចដើមរហូតមកដល់ថ្ងៃមួយស្រាប់តែខ្មៅដៃនិយាយជាមួយនឹងជាលុបថាយើងនឹងឯងប្រហែលជានៅជាមួយគ្នាទៀតមិនបានទេជាលុបតបមិនអញ្ចឹងយើងជាអ្នកសរសេរហើយឯងជាអ្នកលុបហើយឯងតែងតែលុបនៅអ្វីដែលយើងខំសរសេរយើងធ្វើតាមតួនាទីរបស់យើងយើងទាំងពីរនាក់សុទ្ធតែមិនបានធ្វើខុសតែបើឯងចង់ធ្វើបែបនោះក៏ស្រេចតែឯងទៅចាប់ពីពេលនោះមកអ្នកទាំងពីរក៏បំបែកគ្នាដើរផ្លូវរៀងរៀងខ្លួនខ្មៅដៃនៅពេលដែលបែកគ្នាជាមួយនឹងចោលលុបហើយវាក៏ត្រេកអរដែលអាចសរសេរអ្វីៗទៅតាមចិត្តរបស់ខ្លួនបានតែដល់កន្លងផុតទៅមួយរយៈវាចាប់ផ្ដើមសរសេរខុសប្រយោគឃ្លាល្អល្អដែលវាធ្លាប់សរសេរคล้ายទៅជាកខ្វក់អស់ហើយដើម្បីកែប្រយោគណាមួយវាតែងតែគូសចេញជាស្នាមឆោតចោលពាសវាពាសកាលពេលនោះវាក៏ចាប់ផ្ដើមនឹកឃើញពីចោលលុបហើយមានការសោកស្ដាយដែលពេលនេះចលុបមិននៅក្បែរឯចលុបវិញក្រោយពីបែកគ្នាជាមួយខ្មៅដៃវាក៏ត្រេកអរណាស់ដែរព្រោះវាមិនចាំបាច់ត្រូវធ្វើអ្វីឲ្យខាតបង់អ្វីទៀតដែរតែក្រោយពេលវេលាក៏ឡងផុតទៅជីវិតរបស់វាមើលទៅហាក់ដូចជាគ្មាននៃគ្មានតម្លៃព្រោះគ្មានអ្វីត្រូវឲ្យលុបទៀតហើយពេលនោះវាក៏បាននឹកគិតដល់ខ្មៅដៃក្រោយមកអ្នកទាំងពីរក៏ត្រឡប់មកនៅជាមួយគ្នាជាថ្មីលើកនេះខ្មៅដៃសរសេរតិចជាងមុនហើយសរសេរតែរឿងណាដែលល្អល្អចំណែកឯចោលលុបវិញក៏លុបតែរឿងណាដែលខ្មៅដៃសរសេរខុសប៉ុណ្ណោះប្រសិនបើយើងប្រៀបធៀបការសរសេរទៅជាការចងចាំខ្មៅដៃពីដំបូងចាំគ្រប់រឿងទាំងរឿងល្អហើយនិងរឿងមិនល្អតែក្រោយពីការផ្លាស់ប្ដូរមកវាក៏ហាក់រៀនចាំនៅតែរឿងណាដែលល្អល្អប៉ុណ្ណោះចំណែកឯចោលលុបវិញប្រៀបដូចជាការបំភ្លេចជាលុបពីដំបងវាភ្លេចគ្រប់យ៉ាងទាំងរឿងល្អទាំងរឿងអាក្រក់តែនៅពេលដែលវាភ្លេចរឿងល្អខ្លួនវាសល់តែភាពកខ្វក់តាមពីក្រោយតែក្រោយមកវាក៏ជ្រើសរើសបំភ្លេចតែរឿងណាដែលមិនល្អឬជាការអភ័យទោសនោះឯងជីវិតមនុស្សយើងអាចកែប្រែបានទោះបីជាយើងធ្លាប់ខុសក៏ដោយតែសូមត្រឹមតែយើងទទួលស្គាល់កំហុសខ្លួនឯងកំហុសអ្នកដទៃចេះកែប្រែនៅអ្វីដែលមិនល្អចេះលើកលែងឲ្យខ្លួនឯងនិងអ្នកដទៃ
ចេះអត់ឱនអភ័យទោសឲ្យគ្នាទៅវិញទៅមកនោះជីវិតយើងនឹងមានសេចក្តីសុខជាក់ជាមិនខាននាងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ក្នុងការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់នៅរឿងនិទានក្នុង Channel YouTube គឺអ្នកនិទានរឿងផ្សងព្រេងនាងខ្ញុំរងចាំដោយរីករាយក្នុងការទទួលយកនៅរមតិរីកនកែលម្អគ្រប់ពេលវេលាសូមជូនពរមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាសូមជម្រាបលា